សួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនពីរបៀបក្នុងការតម្លើង follow Facebook ហើយសម្រាប់បងប្អូនដែលបាន comment នៅខាងក្រោមវីដេអូមួយនេះខ្ញុំនឹងធ្វើការ giveaway បាទជារៀងរាល់ថ្ងៃបាទ10ដុល្លារ10ដុល្លារសម្រាប់បងប្អូនដែលបាន comment ខ្ញុំនឹងចែកលុយចំនួន10ដុល្លារបើសិនជាបងប្អូន comment នៅខាងក្រោមវីដេអូមួយហ្នឹងបាទ OK អញ្ចឹងតើតើនឹងការចុះឈ្មោះឥឡូវយើងធ្វើការចុះឈ្មោះសិនសម្រាប់បងប្អូនមិនទាន់ដឹងពីរបៀបក្នុងការតម្លើង follow គឺយើងធ្វើការចុះឈ្មោះសិនចុច sign up មកបាទ sign up មកបន្ទាប់មកទៀតគឺយើងចុចពីថា continue with Google OK យើងចុចមកអញ្ចឹងមកដល់កន្លែងនេះគឺយើង direct ជាមួយនឹង Gmail តែម្ដងវាលឿនបងប្អូនបាទអានេះគឺយើងបានធ្វើការចុះឈ្មោះរួចរាល់ហើយទៅលើ website KH Booster បងប្អូនអាចចុះឈ្មោះនៅខាងក្រោមវីដេអូហ្នឹងបានអញ្ចឹងយើងចូលមកកាន់ page របស់យើងបងប្អូនយើងចូលមក page របស់យើងហើយសម្រាប់បងប្អូនផុសចេះអត់មានចំនួន like ក៏យើងអាចធ្វើបានដែរអញ្ចឹងយើងចូលមកកាន់ page ហើយយើងចុច like ចុចចុច3នេះតបមកយើងធ្វើការចុចពាក្យថា share profile ហើយយើងចុចពាក្យថា copy OK តបមកគឺយើងចូលមកកាន់ website របស់យើង KH Booster បាទបន្តមកទៀតគឺបងប្អូនចុចពាក្យថា follow OK follow មកអញ្ចឹងយើងកន្លែងនេះគឺយើងជ្រើសរើសបាទគឺមានច្រើនមែនតើខ្ញុំ recommend បងប្អូនប្រើមួយនេះវាអត់ធ្លាក់ហើយយើងយកមួយនេះមក link គឺយើងធ្វើការ paste link របស់យើងដែលបាន copy មិញហ្នឹងហើយនេះយើងដាក់មកចំនួន 1K គឺ1000អញ្ចឹង 1K គឺតម្លៃវាគឺ1ដុល្លារ38សេនគឺធូរថ្លៃបងប្អូនបងទាំងអស់គ្នាបាទតម្លៃវាគឺធូរថ្លៃប៉ុណ្ណឹងមិនថ្លៃទេបាទហើយតកតនឹងការដាក់ប្រាក់ចូលហ្នឹងគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចពាក្យថា deposit នេះមកបាទ deposit នេះមកអញ្ចឹងយើងចង់ដាក់ប៉ុន្មានដាក់5ដុល្លារអញ្ចឹងទៅចុច pay now ទៅវាចេញ QR code ឲ្យបងប្អូនធ្វើការ scan បាញ់លុយចូលហើយយើងអាចបាញ់លុយតាមរយៈ ABA តាមរយៈ AC អញ្ចឹងបងបងប្អូនអរគ្នាបាទហើយនៅក្នុង website ហ្នឹងគឺខ្ញុំ ពិសេសមែនតើតាក់ទងនឹង social media គ្រប់ social media ទាំងអស់មានក្នុងហ្នឹងទាំងអស់បងប្អូនចង់តម្លើង view TikTok បេះដូង TikTok ក៏បានដែរនេះចូលហើយនេះបាទចូលហ្នឹងមកហើយយើងចុចនេះមកនេះយកលើគេនេះអាស្រ័យលើបងប្អូនទាំងគ្នាចូលស្រឡាញ់ឬក៏ចូលចិត្តទៅលើ service មួយណាឯងបងប្អូនធ្លាប់ប្រើ service ណាល្អគឺយើងប្រើ service ហ្នឹងទៅណាបាទយើងធ្វើតែប៉ុណ្្នឹងគឺ OK ហើយបាទយើងគ្រាន់តែ copy link មកបាទចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងបាទសូមអរគុណច្រើន។